ta tìm xa lâm nơi thản nơi tu tiên bị phục lúc, còn bông chiên đó trong nơi robot ở rưu giang ná. Ta mình cả ta vậy, chúng rồi nhảy bộ rọt Việt Nam ở rùa nơi bộ rợt tế, chạp ả rõm căn tệ khẳng lưu ca vi nhiều khăn ông vi say ả cho lần nạ trọc khăn ông sở rõ. Hai đồ vậy, đâm lấy sạch chủ, nâng cô rùa thẻ thái, tài sạch đã lũa nơi lưu tìm xa nơi tài miên đâm lấy khu. Cảm ơn, nâng ca bật cốt về trên khu hợp bộ hợp dân thamay nơi con bởi chía, còn bông tiên tâm lẻ ca nôm cho hợp dân cho chủ. Ta nè chung niệm miên ca rộng băng bạc ná trong phố cổng bông phai on tra chiên cổng bốt, đại cổng đã ai pra nơi ổng lông khai mỹ thô na khả mốc. ជីវកម្មក្នុងគម្រោងទី12របស់បរិយាវិមានភ្នំពេញស្ថិតនៅលើផ្លូវឯកឧត្តមជាសុផារ៉ាទាំងភ្លៀមចូលរស់នៅភ្លៀមងាយស្រួលប្រកបអាជីវកម្មគ្រប់ប្រភេទនិងអាចបង់រំលោះសិទ្ធិ 100% ទទួលសាំងសង់ផ្ទះត្រជាកម្មតទួលសាំងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទ 0747 20 20 20 សូនកែសប្រាំ 47 ការ៉េ 8សូនហកសប្រាំ 8 80ការ៉េ 9 រដ្ឋអតិថិជនដែលជ្រើសរើសយកសេវាកម្មលីសបេកជាលុយរៀលលោកអ្នកនឹងទទួលបានការបញ្ចុះអត្រាការប្រាក់ពិសេសរហូតដល់ 0.15% ក្នុងមួយខែព្រមទាំងអត្ថប្រយោជន៍ច្រើនដែលលោកអ្នកនឹកស្មានមិនដល់ចូលរួមលើកដំកើងប្រាក់រៀលខ្មែរ ខ្ញុំបាទសូមដែលសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះរបស់សារព័ត៌មាន Digital Cambodia កម្មវិធីនេះផ្ដោតសំខាន់ទៅលើព័ត៌មានអត្តសញ្ញាណរូបពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចពាណិជ្ជកម្មការវិនិយោគនិងព្រឹត្តិការណ៍ភូមិសាស្ត្រនយោបាយការទូតនៅជុំវិញពិភពលោកយើងខ្ញុំសូមអរគុណជាពិសេសដល់ក្រុមហ៊ុន World Bridge Group ក្រុមហ៊ុនលីហ
មធនាគារ Brit និងធនាគារ KB ប្រាសាទដែលបានគាំទ្រដល់ការផ្សាយផ្ទាល់នៅក្នុងកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះ Business Tonight របស់សារព័ត៌មាន Digital Cambodia នៅក្នុងវគ្គទី1នៃកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះនៅរាត្រីនេះយើងមានប្រធានបទរឿងរ៉ាវអន្តរជាតិសំខាន់ៗជាច្រើនដែលពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចពាណិជ្ជកម្មការវិនិយោគនិងព្រឹត្តិការណ៍ភូមិសាស្ត្រនយោបាយការទូតជាច្រើនដើម្បីកុំឲ្យខាតពេលវេលាយូរសូមទស្សនាទស្សនារឿងដែលមានជាបន្តបន្ទាប់ដូចតទៅនៅក្នុងប្រទេសឧស្សាហកម្មទាំង37ដែលជាសមាជិកនៃអង្គការសម្រាប់កិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ច OECD តម្លៃលំនៅឋានបានហក់ឡើងក្នុងអត្រា 2.1% ក្នុងត្រីមាសទី3ឆ្នាំ2023បើធៀបនឹងត្រីមាសទី2យោងតាមការចុះផ្សាយរបស់សាររព័ត៌មាន Financial Times បានដឹងថាក្នុងចំណោមប្រទេសទាំងនោះគឺមានតែប្រមាណ 1.3% ប៉ុណ្ណោះដែលបានរាយការណ៍ពីការធ្លាក់ចុះតម្លៃប្រចាំត្រីមាសក្នុងរយៈពេលចុងក្រោយនេះការធ្លាក់ចុះតម្លៃបានធូរស្រាលឬអាចត្រឡប់មកតម្លៃក្នុងស្ថានភាពដើមវិញនៅក្នុងប្រទេសជាច្រើនដោយសារការរំពឹងទុកថាបណ្ដាធនាគារកណ្ដាលនឹងបញ្ចុះអត្រាការប្រាក់នៅឆ្នាំនេះបានជួយឲ្យអត្រាការប្រាក់កម្ចីទិញផ្ទះធ្លាក់ចុះទាំងនេះគឺជាកត្តាសំខាន់ដែលជួយធ្វើឲ្យទីផ្សារលំនៅឋានចាប់ផ្ដើមមានសន្ទុះរើបខ្លួនបន្តិចម្ដងបន្តិចម្ដងទៅតាមបណ្ដាប្រទេសជឿនលឿនភាគច្រើនបើទោះបីជាទីផ្សារលំនៅឋានក្នុងប្រទេសខ្លះនៅមិនទាន់រលាស់ខ្លួនរ
ួចក៏ដោយចុះកង្វះនៃការផ្គត់ផ្គង់លំនៅឋានសម្រាប់លក់ក៏បានជួយឲ្យតម្លៃលំនៅឋានបានហក់ឡើងផងដែរហើយតម្លៃពិតប្រាកដនៅក្នុងប្រទេសឧស្សាហកម្មទាំង37ដែលជាសមាជិកនៃអង្គការសម្រាប់កិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ច OECD បានត្រឡប់ទៅរកកំណើនវិញនៅក្នុងត្រីមាសចុងក្រោយនៃឆ្នាំ2023តួជាយ៉ាងណាលោក Andrew Wizard អ្នកជំនាញសេដ្ឋកិច្ចអចលនទ្រព្យនៅក្រុមហ៊ុនស្រាវជ្រាវសេដ្ឋកិច្ចអង់គ្លេស Capital Economist បានលើកឡើងថាតម្លៃលំនៅឋានទំនោរជានឹងធ្លាក់ចុះបន្ថែមទៀតនៅក្នុងប្រទេសមួយចំនួនដូចជាអាល្លឺម៉ង់ដាណឺម៉ាកនិងស៊ុយអែតជាដើមដែលមានទីផ្សារជួលធំជាងគេប៉ុន្តែធ្លាក់ចុះក្នុងកម្រិតទាបលោក Thomas Villadec អ្នកជំនាញសេដ្ឋកិច្ចដាក់វិទូនៅក្នុងក្រុមហ៊ុនវិនិយោគ T. Rowe Price និយាយថាតម្លៃលំនៅឋានបានធ្លាក់ចុះចិត្តដល់បាតទៅហើយនៅកន្លែងជាច្រើនហើយកំពុងស្ទុះងើបឡើងវិញនៅកន្លែងជាច្រើនរួមទាំងចក្រភពអង់គ្លេសកាណាដាអូស្ត្រាលីផងដែរដោយឡែកថ្មីត្បិតតែអត្រាការប្រាក់កម្ចីទិញផ្ទះរបស់ចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកបានកើនឡើងក្នុងខែកុម្ភៈឆ្នាំ2024យ៉ាងណាក្តីក៏វានៅតែទាបជាងកម្រិតទូទាំងប្រទេសដែលបានឈានដល់កម្រិតកំពូលនៅក្នុងឆ្នាំ2023តម្លៃលំនៅឋានបានហក់ឡើងក្នុងកម្រិតល្អបំផុតនៅសហរដ្ឋអាមេរិកត្បិតកំណើនសេដ្ឋកិច្ចនិងអត្រាអ្នកមានការងារធ្វើរឹងមាំបានជួយឲ្យតម្លៃលំនៅឋានហក់ឡើង 5.2% នៅក្នុងឆ្នាំ2023គិតត្រឹមខែវិច្ឆិកាពលរដ្ឋវៀតណាមរស់នៅបរទេសកាន់តែច្រើនមានការចាប់អារម្មណ៍កាន់តែខ្លាំងលើការវិនិយោគក្នុងវិស័យចលនាទ្រព្យនៅវៀតណាមដោយសារពួកគេមើលឃើញពីឱកាសក្នុងការទទួលបានប្រាក់ចំណេញស្របពេលតម្លៃចលនាទ្រព្យនៅក្នុងប្រទេសនេះស្ថិតនៅក្នុងតម្លៃសមរម្យបើធៀបទៅនឹងតម្លៃអចលនទ្រព្យនៅក្នុងប្រទេសដែលពួកគេកំពុងរស់នៅជាក់ស្ដែងលោក Harry Quinn ពលរដ្ឋវៀតណាមម្នាក់ដែលរស់នៅប្រទេសអូស្ត្រាលីបានចេះលុយជាង $120,000ទិញអផាតមិនទំហំ100ម៉ែត្រការ៉េនៅទីក្រុងដាណាងប្រទេសវៀតណាមលោកបានចាត់ទុកការទិញអផាតមិននេះគឺជាការវិនិយោគដ៏ល្អមួយសម្រាប់លោកព្រោះថាផ្ទះអផាតមិនមានទំហំដូចគ្នានេះមានតម្លៃប្រហែលជាង $1,000,000នៅក្នុងទីក្រុងហុងកុងហើយមានតម្លៃជាង $400,000នៅប្រទេសអូស្ត្រាលីនិងមានតម្លៃ$300,000នៅប្រទេសហ្វីលីពីនលើសពីនេះលោកអាចរស់នៅក្នុងផ្ទះនោះឬក៏អាចជួលនៅក្នុងតម្លៃប្រហែលជាង $1,000ក្នុងមួយខែចំណែកជនជាតិវៀតណាមម្នាក់ទៀតរស់នៅប្រទេសសិង្ហបុរីគឺលោកហុងត្រីងបាននិយាយថាលោកនឹងជនជាតិវៀតណាមនៅបរទេសជាច្រើនដែលលោកបានស្គាល់នៅប្រទេសនេះបានបង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះទីផ្សារចលនាទ្រព្យនៅវៀតណាមក្រោយពួកគេមើលឃើញថាតម្លៃចលនាទ្រព្យនៅវៀតណាមបច្ចុប្បន្នមានអំណោយផលខ្ពស់ក្នុងការទទួលបានប្រាក់ចំណេញបើតាមក្រសួងសំណង់នៅវៀតណាមលោក Harry និងលោក Hong គឺស្ថិតនៅក្នុងចំណោមជនបរទេសនិងជនជាតិវៀតណាមនៅបរទេសប្រហែល400,000ដែលកំពុងស្វែងរកទិញអចលនទ្រព្យនៅវៀតណាមសម្រាប់ស្នាក់នៅនិងវិនិយោគការស្ទង់មតិនាពេលថ្មីៗនេះដោយក្រុមហ៊ុនប្រឹក្សាយោបល់ពីអចលនទ្រព្យ CBRE បានបង្ហាញថាទីផ្សារអចលនទ្រព្យនៅវៀតណាមបានចូលចំណាត់ថ្នាក់ទី2បន្ទាប់ពីប្រទេសឥណ្ឌាដែលមានភាពទាក់ទាញខ្លាំងជាងគេនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក្រុមហ៊ុនវិភាគទិន្នន័យ Global Data ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសបាននិយាយថាប្រទេសកាហ្សាក់ស្ថានដែលមានភូមិសាស្ត្រស្ថិតនៅអាស៊ីកណ្ដាលត្រូវបានរំពឹងថានឹងបង្កើនផលិតកម្មរ៉ែអុយរ៉ែញោមច្រើនជាងគេបំផុតនៅឆ្នាំ2024នេះហើយការកើនឡើងខ្លាំងនេះក៏ដោយសារតែការបង្កើនផលិតកម្មពីសំណាក់ក្រុមហ៊ុនកាសាទុំប្រមដែលជាក្រុមហ៊ុនផលិតរ៉ែអុយរ៉ែញោមដ៏ធំបំផុតរបស់ប្រទេសកាហ្សាក់ស្ថានក្រុមហ៊ុន Global Data បានថែមថាការបន្តបង្កើនផលិតកម្មពីអណ្ដូងរ៉ែអុយរ៉ែញោម Mac Arthur River នៅប្រទេសកាណាដាក៏នឹងជួយរួមចំណែកដល់កំណើនផលិតកម្មរ៉ែអុយរ៉ែញោមទូទាំងពិភពលោកផងដែរប្រទេសកាហ្សាក់ស្ថានមានចំណែកគ្របដណ្ដប់ដល់ទៅជាង 37% ឬស្មើនឹងជាង 20,000 តោននៃការផ្គត់ផ្គង់រ៉ែអុយរ៉ែញោមសរុបទូទាំងពិភពលោកក្នុងឆ្នាំ2023ហើយបើទោះបីជាទិន្នផលផលិតកម្មធ្លាក់ចុះ 5.1% ក្នុងឆ្នាំ2023ដោយសារតែផលិតកម្មទាបជាងការគ្រោងទុកពីក្រុមហ៊ុនកាសាទុំប្រមយ៉ាងណាក្តីក៏ទិន្នផលផលិតកម្មរបស់ប្រទេសនេះត្រូវបានគេរំពឹងថានឹងងើបឡើងវិញនៅឆ្នាំ2024នេះជាមួយនឹងទំហំផលិតកម្មជាង 23,000 តោនកំណើននេះនឹងត្រូវបានគ្រប់គ្រងដោយផែនការរបស់ក្រុមហ៊ុនកាសាទុំប្រមដែលក្រុងផលិតរ៉ែអុយរ៉ែញោមឲ្យបានចន្លោះពីជាង 21,000 តោនទៅជាង 21,600 តោនខណៈផលិតកម្មត្រូវបានគេរំពឹងថានឹងកើនឡើងចន្លោះពី 72,600 តោនទៅជាង 26,700 តោននៅឆ្នាំ2025ប្រសិនបើគ្មានការរឹតបន្តឹងណាមួយ
tuần tâm năng nít phá lạc tạc cầm ả rai ôi đài nhóm tù tiên bị phập lúc nơi chân năm bị bọn mập hệ bốn nít nâng trở ban chung rôn bàn thaym tiết đòi ca bằng to bóng cán phá lạc tạc cầm nơi ẩn đông rái mà ả dư River rồi bọc bà tê Cà Nạc Đạt đài miên cô bầm nông phá lạc ả rai ôi đài nhóm mời ban chật bàm bị bọn tán xâm rạp chân năm bị bọn mập hệ bốn នៅខែតុលាឆ្នាំ2023គណៈកម្មាធិការសុវត្ថិភាពនុយក្លេអ៊ែរកាណាដាបានបន្តអញ្ញាប័ណ្ណសម្រាប់អណ្ដូងរ៉ែម៉ាអាស៊ីរីវើរយៈពេល20ឆ្នាំបន្ថែមទៀតដែលអនុញ្ញាតឲ្យអណ្ដូងរ៉ែនេះបន្តប្រតិបត្តិការរហូតដល់ខែតុលាឆ្នាំ2043ផលិតកម្មរ៉ែអ៊ុយរ៉ាញូមទូទាំងពិភពលោកត្រូវបានរំពឹងថានឹងកើនឡើងជាមួយនឹងអត្រាកំណើនប្រចាំឆ្នាំ 4.1%ពីឆ្នាំ2024ដល់ឆ្នាំ2030ខណៈដែលទិន្នផលដែលឈានដល់75,000តោននៅឆ្នាំ2030យោងតាមតួលេខពីសមាគមនុយក្លេអ៊ែរពិភពលោកដែលត្រូវបានធ្វើបច្ចុប្បន្នភាពចុងក្រោយនៅខែសីហាឆ្នាំ2023បានបង្ហាញថាប្រទេសអូស្ត្រាលីកាសាក់ស្ថានដែលស្ថិតនៅអាស៊ីកណ្ដាលនិងប្រទេសកាណាដាមានចំណែកគ្របដណ្ដប់ដល់ទៅជាង 50%នៃធនធានរ៉ែអ៊ុយរ៉ាញូមសរុបរបស់ពិភពលោកទាំងមូលយោងតាមស្ថិតិរបស់អគ្គនាយកដ្ឋានពន្ធដារអាមេរិកដែលសារព័ត៌មាន CNBC បានដកស្រង់ការពីសប្តាហ៍មុនបង្ហាញថាការធ្វើសវនកម្មលើអ្នកជាប់ពន្ធដែលរកប្រាក់ចំណូលបានលើសពី1លានដុល្លារក្នុងមួយឆ្នាំបានធ្លាក់ចុះរហូតដល់ទៅជាង 80% ក្នុងរយៈពេល1ទសវត្សរ៍ចុងក្រោយនេះទោះបីជាចំនួនអ្នកជាប់ពន្ធដែលមានប្រាក់ចំណូលលើសពី1លានដុល្លារបានកើនឡើង 50% យ៉ាងណាក្តីលោក Danny Verfel អគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារអាមេរិកបានបន្ទោសការធ្លាក់ចុះនេះបានធ្វើឲ្យអគ្គនាយកដ្ឋានពន្ធដារអាមេរិកខ្វះបុគ្គលិកនិងខ្វះបច្ចេកវិទ្យាព្រមទាំងធនធានចាំបាច់សម្រាប់ធ្វើសវនកម្មជាពិសេសសម្រាប់ប្រាក់ចំណូលដែលមានភាពស្មុគស្មាញដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមទាំងនេះអគ្គនាយកដ្ឋានពន្ធដារអាមេរិកបានផ្ដួចផ្ដើមវិធានការបង្ក្រាបទ្រង់ទ្រាយធំទៅលើបុគ្គលដែលមានទ្រព្យសម្បត្តិស្រុកដំអាជីវកម្មចាប់ដៃគូសហការនិងក្រុមហ៊ុនធំធំក្រសួងរដ្ឋាភិបាលអាមេរិកបានប៉ាន់ប្រមាណថាការពង្រឹងការអនុវត្តការប្រមូលពន្ធរបស់អគ្គនាយកដ្ឋានពន្ធដារអាមេរិកនឹងអាចប្រមូលចំនួនពន្ធបានចំនួន561,000,000 ដុល្លារបន្ថែមចន្លោះពីឆ្នាំ2024ដល់ឆ្នាំ2034ដែលខ្ពស់ជាងការព្យាករដំបូងអគ្គនាយកដ្ឋានពន្ធដារអាមេរិកបានរាយការណ៍ពីភាពជោគជ័យនៃកម្មវិធីមួយដែលផ្ដោតលើការប្រមូលពន្ធមិនទាន់ទូទាត់ពីក្រមសេដ្ឋីខ្ទង់លានដុល្លារដោយប្រមូលពន្ធបានជាង440,000,000 ដុល្លារពីអ្នកជាប់ពន្ធជាសេដ្ឋីខ្ទង់លានដុល្លារចំនួន1,600 នាក់ដែលមិនបានបង់ពន្ធក្នុងម្នាក់ៗយ៉ាងតិច20,000,000 ដុល្លារលោក Danny Verfel បានគូសបញ្ជាក់ថាអាជីវកម្មចាប់ដៃគូសហការក៏អាចគេចពន្ធផងដែរលោកនិយាយថាអគ្គនាយកដ្ឋានពន្ធដារអាមេរិកមិនត្រឹមតែផ្ដោតលើការស្វែងរកករណីគេចពន្ធប៉ុណ្ណោះទេប៉ុន្តែក៏កំពុងប្រើប្រាស់បច្ចេកវិទ្យា AI ដើម្បីជៀសវាងការធ្វើសវនកម្មមិនចាំបាច់សម្រាប់អ្នកជាប់ពន្ធដែលកំពុងអនុវត្តតាមច្បាប់ផងដែរសារព័ត៌មាន Newsweek បានរាយការណ៍កាលពីថ្ងៃទី20ខែកុម្ភៈថាអគ្គនាយកដ្ឋានពន្ធដារអាមេរិកបានជំរុញឲ្យអ្នកជាប់ពន្ធរាយការណ៍ពីប្រាក់ចំណូលណាមួយដែលទទួលបានរយៈសកម្មភាពខុសច្បាប់ដូចជាការជួញដូរគ្រឿងញៀនជាដើមបងរំលោះបន្តជាមួយធនាគារ SBI លីហួរលោកអ្នកមន្ត្រីការប្រាក់ចូលរួមជាមួយការបងរំលោះមានរយៈពេលវែងព្រមទាំងទទួលបានការធានារ៉ាប់រងដែលឥតគិតថ្លៃផងដែររាល់ការជឿប្រភេទលំនៅឋានឬយូនីតណាមួយនៃគម្រោងលំនៅឋានភូមិកលឋាន World Bridge អតិថិជននឹងទទួលបានកញ្ចប់រង្វាន់ដែលមានទឹកប្រាក់ស្មើនឹង $1,500ភ្លាមៗអ្វីដែលពិសេសអតិថិជននឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% និងលក្ខខណ្ឌបង់ប្រចាំខែត្រឹមតែ300ដុល្លារអាមេរិកតែប៉ុណ្ណោះជាមួយនឹងការបង់រំលោះគ្មានការប្រាក់រហូតដល់40ខែឱកាសជ្រើសរង្វាន់សម្រាប់ម្ចាស់អាជីវកម្មប្រើ KB ប្រសាក់ KXQR ដើម្បីទទួលការស្កេនទូទាត់ពីគ្រប់ធនាគារជ្រើសរង្វាន់ច្រើនសន្ធឹកសន្ធាប់រួមមានម៉ូតូ Honda Dream 2024 3រង្វាន់ទូរស័ព្ទ iPhone 15 Pro Max 6រង្វាន់ធុងបាស JBL Party Box 12រង្វាន់និងទឹកប្រាក់$20 $50និង$100ជាង700រង្វាន់ទទួលការស្កេនកាន់តែច្រើនមានឱកាសជ្រើសរង្វាន់កាន់តែច្រើនសានអនគ្រឿងសង្ហារឹមការិយាល័យឈានមុខគេដែលមានបទពិសោធន៍ជាង30ឆ្នាំមានគុណភាពខ្ពស់និងតម្លៃសមរម្យលោកនេះអាចដូចជាផលិតផលសានអនបាននៅក្រុមហ៊ុន OS Resident ជាភ្នាក់ងារចែកចាយនៅកម្ពុជាការផ្តល់ជូនពិសេសពីធនាគារ Bridge បើគណនីប្រាក់បញ្ញាមានការកំណត់
លោកអ្នកនឹងទទួលបានការប្រាក់ខ្ពស់ជាងមុនរហូតដល់ 7% ជាប្រាក់ដុល្លារនិង 8% ជាប្រាក់រៀលក្នុងមួយឆ្នាំថែមទាំងមានឱកាសទទួលបានរង្វាន់សម្បត្តិយន្តហោះទៅមកប្រទេសថៃរាល់ការដាក់ប្រាក់បញ្ញើមានការកំណត់ផងដែរទៅនេះគេប្រិតឈ្មោះទៅកាន់អនាគតកាន់តែល្អប្រសើរបូទីកាបូស្កូគឺជាភ្នាក់ងារពីជ្រាបទឹកដែលខំជាប់ស្អិតយ៉ាងល្អជាមួយនឹងផ្ទៃជាពិសេសគឺអាចយឺតបានរហូតដល់ 250% និងជាប់ស្វិតអាចបត់បែនទៅតាមចលនានៃគ្រោះគាថែមទាំងមិនប្រេះគ្មានភាពសំណើមនិងបញ្ហាជ្រាបទឹកនោះឡើយ CPL គឺជាក្រុមហ៊ុនដ៏ធំដំបូងគេដែលផ្ដល់នូវសេវាកម្មទិញលក់ជួលនិងវាតម្លៃអចលនវត្ថុប្រកបដោយវិជ្ជាជីវៈខ្ពស់នៅកម្ពុជានៅវគ្គក្រោយនេះលោកអ្នកនឹងបានតាមដានព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មសំខាន់ផ្នែកច្រើនទៀតដែលពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងវិញម្ដងបើសិនជាលោកអ្នកខកខានមិនបានទស្សនាការផ្សាយផ្ទាល់នៅក្នុងកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះនៅរាត្រីនេះសូមលោកអ្នកចូលទៅមើលការផ្សាយកម្មវិធីឡើងវិញនៅក្នុង Facebook Page Cambodia Telegram និង YouTube ដោយផ្ទាល់ក៏បានដែរដើម្បីគ្រប់គ្រងដល់សារព័ត៌មានដែលមានវិជ្ជាជីវៈច្បាស់លាស់ត្រឹមត្រូវប្រឆាំងនឹងព័ត៌មានខ្លែងក្លាយសូមលោកអ្នកជួយ Like Share Follow Page Cambodia ទាំងអស់គ្នាគណៈពលិខ្ញុំបាទសូមសម្រាប់បន្តិចសិនLet us help you make the most of your space. មនុស្សគ្រប់គ្នាសុទ្ធតែមានក្តីសុបិនរៀងរៀងខ្លួនសុភ័ក្រមកបញ្ញាបាយកូនតែក្តីសុបិនមិនមែនជោគជ័យដោយស្រួលនោះទេមិនអីកូនឆែកអស់ហើយមកមិនអីទេកូនយើងអាចគូវាឡើងវិញបានអាឡូណាម៉ាបានណាម៉ារួយរាល់ហើយជាមួយនឹងធានារ៉ាប់រងរបស់លីហួរយើងនឹងលែងមានការព្រួយបារម្ភពីអគ្គិភ័យទៀតហើយគ្រោះថ្នាក់អគ្គិភ័យអាចកើតឡើងបានគ្រប់ពេលវេលាសូមកុំឲ្យការខិតខំប្រឹងប្រែងរបស់លោកអ្នករលាយបាត់ក្នុងមួយពពរិចភ្នែកធានារ៉ាប់រងលីហួរទំនុកចិត្តសុវត្ថិភាពកន្លែងហើយគាត់មានបំណងចង់ដាក់ជួលជាតាកំពុងស្វែងរកផ្ទះដើម្បីបើកអាជីវកម្មរបស់នាងប៉ុន្តែសម្បត្តិនិងជាតាមិនស្គាល់គ្នានោះទេសម្បត្តិមិនអាចស្វែងរកអ្នកជួលបានហើយជាតាវិញក៏មិនអាចស្វែងរកផ្ទះផងដែរនៅក្រុមហ៊ុន CPL ពួកយើងមានអាចារ្យវត្ថុជាច្រើនសម្រាប់ជួលដែលមានតម្លៃទីផ្សារថ្ងៃមួយបន្ទាប់ពីពួកគេបានឃើញអំពីការផ្សព្វផ្សាយរបស់ក្រុមហ៊ុន CPL តាមរយៈប្រព័ន្ធសហគមន៍ទីបំផុតពួកគេអាចដោះស្រាយបញ្ហារបស់ពួកគេបានយើងដឹងថាអ្នកមានក្តីសុបិននិងគោលដៅធំធំនៅថ្ងៃនេះប៉ុន្តែឧបសគ្គបានបង្កើតឲ្យមានគម្លាតរវាងអ្នកនិងអនាគតក្នុងនាមធនាគារ Bridge យើងនៅទីនេះដើម្បីជួយអ្នកផ្សារភ្ជាប់គម្លាតទាំងនោះឲ្យកាន់តែជិតបំផុត
កសាងពិភពនៃអនាគតរបស់អ្នកក្នុងថ្ងៃនេះធនាគារ Bridge ឆ្ពោះទៅកាន់អនាគតកាន់តែប្រសើរឈ្នះឈ្នះឈ្នះឱកាសឈ្នះរង្វាន់សម្រាប់ម្ចាស់អាជីវកម្មប្រាក់ KB ប្រាក់ KHQR ដើម្បីទទួលការស្កែនទូទាត់ពីអតិថិជនឈ្នះរង្វាន់ច្រើនសន្ធឹកសន្ធាប់ម៉ូតូហោះដាក់ត្រៀម2024 3រង្វាន់ទូរស័ព្ទ iPhone 15 Pro Max 6រង្វាន់ធុងបាញ់ចៃ BL Party Box 12រង្វាន់និងទឹកប្រាក់$20 $50 $100និង $100 $100ជាង700រង្វាន់ទទួលការស្កែនកាន់តែច្រើនឱកាសឈ្នះរង្វាន់កាន់តែច្រើនគុណភាពភាពជឿជាក់ទំនុកចិត្តជាគុណតម្លៃរបស់បុរីឡុងនីវិឡាសំរួលជាស្រេច 100% បង់ប្រាក់ចាប់ពី $1,350 $1,350 ឡើងទៅមិនអស់ការប្រាក់និងមានជម្រើសជាច្រើនទៀតព័ត៌មានលម្អិតអាចទំនាក់ទំនងលេខទូរស័ព្ទខាងលើឬក៏អញ្ជើញមកកាន់ទីតាំងផ្ទាល់នៅគម្រោងផ្លូវព្រៃសរសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញបូទីកាយើងរួមគ្នាកសាងដើម្បីឈានទៅដល់ការសម្រេចនៅគម្រោងទាំងនោះឥឡូវនេះរាល់កត្តាប្រឈមនានាត្រូវបានដោះស្រាយប្រកបដោយសុវត្ថិភាពខ្ពស់បំផុតព្រោះអីយើងមានផលិតផលស៊ីម៉ងត៍ដែលមានឯកតកម្មផ្នែកសាងសង់និងទទួលស្គាល់ពីពេញសកលលោកដែលពិបាកនឹងរកគូប្រដូចបាននោះគឺស៊ីម៉ង់ C+ បំបាត់ក្រឡាខ្ជិងបូទីកាយើងរួមគ្នាកសាងឥឡូវចូលមកដល់វគ្គចុងក្រោយហើយនៃកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះរបស់សាព័ត៌មាន Digital Cambodia នៅក្នុងវគ្គចុងក្រោយនៃកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះយើងក៏មានប្រធានបទរឿងរ៉ាវសំខាន់ៗជាច្រើនផងដែរដែលពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងដើម្បីកុំឲ្យខាតពេលវេលាយូរសូមទ្រជនទស្សនារឿងដែលមានជាបន្តបន្តដូចតទៅនាយសន្និសីទសារព័ត៌មានស្ដីពីការបើកសាលឡបងរថយន្តគៀនៅថ្ងៃទី15ខែមីនាឆ្នាំ2024លោកសោភ័ណ្ឌចៃត្រានាយកហិរញ្ញវត្ថុក្រុមហ៊ុនគៀខេមបូឌាក៏សម្គាល់ឃើញថានៅប៉ុន្មានឆ្នាំចុងក្រោយនេះសន្ទុះនៃការប្រើប្រាស់រថយន្តថ្មីនៅកម្ពុជាគឺមានការកើនឡើងគួរឲ្យកត់សម្គាល់ពោលគឺនៅឆ្នាំ2023កន្លងទៅការប្រើប្រាស់រថយន្តថ្មីគឺបានកើនឡើងជាង 20,000 គ្រឿងកំណើនប្រើប្រាស់រថយន្តថ្មីនៅកម្ពុជានេះត្រូវបានអ្នកជំនាញរូបនេះអះអាងថាគឺបន្ទាប់ពីរងចាប់គុំនិងដំឡើងរថយន្តនៅកម្ពុជាមានការកើនឡើងជាបន្តបន្ទាប់ដែលធ្វើឲ្យតម្លៃរថយន្តថ្មីបច្ចុប្បន្នហាក់មិនសូវខុសគ្នាប៉ុន្មាននោះទេបើធៀបទៅនឹងតម្លៃរថយន្តជជុះម្យ៉ាងវិញទៀតការប្រើប្រាស់រថយន្តថ្មីគឺមានការធានានៅសុវត្ថិភាពនៃការប្រើប្រាស់និងមិនចំណាយច្រើនទៅលើការជួសជុលជាដើមទន្ទឹមនេះការបើកឱកាសជាច្រើនក្នុងការទទួលបានកម្ចីពីធនាគារសម្រាប់ទិញរថយន្តថ្មីក៏ជាកត្តាជំរុញឲ្យការប្រើប្រាស់រថយន្តថ្មីនៅកម្ពុជាមានកំណើនផងដែរប៉ុន្តែតម្លៃវាអត់ខូចឆ្ងាយពីមុននេះអូខេទី3ទៀតដូចខ្ញុំជម្រាបមុននឹងដែរថាកាលណាយើងទិញរថយន្តថ្មីវាមាន warranty មានការធានាដល់ពេលយើងទិញរថយន្តជជុះអត់មានហើយសួរថាយើងធានារហូតដល់ប៉ុន្មានរហូតដល់100,000គីឡូហើយ100,000គីឡូយើងជិះមកសុបាយយើងជិះមកសុបាយចង់និយាយអញ្ចឹងហើយបើយើងរយន្តចាស់ដូចខ្ញុំខ្លួនឯងក៏ធ្លាប់ជិះរយន្តចាស់ដែរអញ្ចឹងងាកជួលហើយជួលពេលខ្លះគ្រឿងបន្លាស់អត់បានថ្មីទេដោយសារអីគ្រឿងបន្លាស់ហ្នឹងក៏ជាគ្រឿងបន្លាស់មួយមកពីតៃវ៉ាន់ឬក៏រឿងបន្លាស់ហ្នឹងគឺសល់ពីគេទៀតអត់បានថ្មីទៀតហើយដល់ពេលពួកខ្ញុំគឺគ្រឿងបន្លាស់គឺគ្រឿងបន្លាស់ថ្មីហើយសូម្បីតែគ្រឿងបន្លាស់ហ្នឹងទៀតយើងធានាលើគ្រឿងបន្លាស់ជាមួយ2ឆ្នាំទៀតបើយើងទៅផ្សារតូចអីគេធានាខ្ញុំ3ខែតែប៉ុណ្្នឹងឯងអញ្ចឹងយើងអត់ទេយើងធានារហូតដល់2ឆ្នាំទៅលើនឹងអ្វីដែលយើងបានផ្លាស់ប្ដូរជូនទៀតអញ្ចឹងខ្ញុំគិតថាប្រជាពលរដ្ឋយើងមានទំនោរក្នុងការប្រើប្រាស់រថយន្តថ្មីច្រើនទៅហើយខ្ញុំលើកចំណុចទី3តាក់ទងជាមួយនឹងរឿងគេហៅកម្ចីដោយសារតែធនាគារជាច្រើនគាត់បើកឲ្យមានកម្ចីអញ្ចឹងអ្នកដែលមានពីដើមឧទាហរណ៍ថាឥឡូវមានតែ 10,000 ទេឧទាហរណ៍ណាតែហ្នឹងចង់ទៅទិញឡានជួស 10,000 ប៉ុន្តែឥឡូវបើសិនគាត់មាន 10,000 គាត់អាចបង់តែគាត់ដាក់ជា down payment ទៅហើយអាចសល់ប្រមាណ 70-80% គាត់អាចជួយពីធនាគារគាត់អាចបានឡានថ្មីហើយឡានថ្មីយើងជិះឡានថ្មីយើងមានអារម្មណ៍ណាយើងអារម្មណ៍ខុសពីយើងជិះឡានចាស់ដោយសារអីយើងមានជិះឡានថ្មីយើងចាត់ទុកចាំណែខ្លះគេថាអីពេលចូលឡានថ្មីគេដាក់សែននៃដើម្បីដូចទទួលសមាជិកថ្មីអញ្ចឹងព្រោះពេលដែលយើងបើកឡានថ្មីយើងមានអារម្មណ៍ថាដូចមិត្តភក្តិមួយអញ្ចឹងដូចមិត្តភក្តិមួយអញ្ចឹងអញ្ចឹងខ្ញុំហៅថាទំនោរនឹងកើនឡើងកាន់តែច្រើនទៅច្រើនទៅខ្ញុំជឿជាក់ថាអញ្ចឹងតាមរយៈកំណើននេះបានធ្វើឲ្យអ្នកជំនាញរូបនេះមានសុទ្ធិដ្ឋិនិយមខ្ពស់និងជឿជាក់ថាការប្រើប្រាស់រថយន្តថ្មីនៅកម្ពុជា
និងមានទំនោរកើនឡើងកាន់តែខ្ពស់ថែមទៀតនាពេលខាងមុខដែលវានឹងជំរុញឲ្យការនាំចូលរថយន្តជួសជុលពីខាងក្រៅមកកម្ពុជានឹងត្រូវបានកាត់បន្ថយតែយ៉ាងណាលោកសោភ័ណ្ឌចេត្រាអះអាងថាកម្ពុជាមិនអាចកាត់ផ្តាច់ការនាំចូលរថយន្តជួសជុលទាំងស្រុងបាននោះទេត្បិតថាកម្រិតជីវភាពរបស់ប្រជាពលរដ្ឋម្នាក់ៗខុសៗគ្នាដែលធ្វើឲ្យប្រជាពលរដ្ឋមួយចំនួននៅតែជ្រើសរើសការប្រើប្រាស់រថយន្តជួសជុលមិនអស់ទេហេតុនេះមិនអស់ដោយសារតែក្នុងប្រទេសមួយជីវភាពប្រជាជនខុសគ្នាអូខេយើងក៏មិនអាចគិតថាចុះដល់ពេលយើងប្រើថ្មីទាំងអស់ដល់ពេល5ឆ្នាំក្រោយមកវាខ្លាយជាជួសតែអ្នកណាអ្នកទិញអូខេអញ្ចឹងវាមិនអស់ទេក៏ប៉ុន្តែការនាំចូលនឹងថយការនាំចូលនឹងថយខ្លាំងនឹងថយខ្លាំងនៅក្នុងប្រមាណឆ្នាំទៅមុខទៀតដែលខ្ញុំរំពឹងទុកអូខេបានន័យថាប្រជាជនប្រើប៉ុន្តែដល់ពេលផុតពីហ្នឹងទៅ5ឆ្នាំគាត់ឲ្យតរទៅគ្នាអ្នកណាមួយទៅជីវភាពរៀងមិនសូវនេះគាត់អាចតទៅទៀតប៉ុន្តែយ៉ាងអន់ផុតគឺយើងអត់យកសម្រាប់មកពីគេច្រើនពេកទេចង់និយាយអញ្ចឹងអូខេយ៉ាមែនជាសម្រាប់ប៉ុន្តែគាត់ថាយើងយករបស់ដែលយើងប្រើឲ្យដឹងប្រវត្តិយើងទិញឡានជួសជុលវាមានបញ្ហាមួយទោះបីជាអ្នកខ្លះធានាថាឆែកប្រវត្តិអីប៉ុន្តែយើងមិនដឹងយើងមិនចង់និយាយថាពេលយើងជិះយើងអត់មានអារម្មណ៍ដឹងថាតើឡានហ្នឹងគេបុកអត់ឡានហ្នឹងមូលអត់ឡានហ្នឹងពុះជាពីរអត់យើងជិះទៅវានៅតែទោះបីជាយើងមើលវាអត់ឃើញហើយយើងចេះតែនៅទោះបីគេប្រាប់យើងថាហ្នឹងវាអត់អីប៉ុន្តែយើងជិះនៅតែមានអារម្មណ៍សូមជម្រាបថាតាមរបាយការណ៍របស់សហព័ន្ធឧស្សាហកម្មយានយន្តកម្ពុជាការលក់រថយន្តនៅកម្ពុជាជារួមក្នុងឆ្នាំ2023មានការធ្លាក់ចុះប្រមាណ 20% បើធៀបនឹងការលក់កាលពីឆ្នាំ2022ដោយក្នុងនោះការលក់រថយន្តថ្មីបានធ្លាក់ចុះ 10% ហើយការលក់រថយន្តជួសជុលមានការធ្លាក់ចុះ 30% ខណៈបច្ចុប្បន្នការនាំចូលរថយន្តថ្មីបានរួមចំណែកដល់ទៅជាង 40% នៃទំហំនាំចូលសរុបផងដែរសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចាត់ទុកការដឹកជញ្ជូនទំនិញតាមផ្លូវទឹកនៅតែជាកត្តាសំខាន់ក្នុងការធ្វើពាណិជ្ជកម្មជាមួយអន្តរជាតិបើទោះបីជាការដឹកជញ្ជូនតាមផ្លូវគោកនិងផ្លូវអាកាសមានការរីកចម្រើនយ៉ាងណាក្តីតួយ៉ាងនៅក្នុងការធ្វើពាណិជ្ជកម្មនៅលើពិភពលោកប្រមាណ 90% នាពេលបច្ចុប្បន្ននេះនៅតែចរាចរតាមរយៈការដឹកជញ្ជូនតាមផ្លូវទឹកបើតាមសម្ដេចអធិបតីដោយមើលឃើញពីសក្តានុពលដ៏សំខាន់នៃការដឹកជញ្ជូនតាមផ្លូវទឹកនេះបច្ចុប្បន្នរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងខិតខំអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនតាមផ្លូវទឹកជាបន្តបន្ទាប់ដើម្បីឲ្យកំពង់ផែនៅកម្ពុជាមានដំណើរការកាន់តែល្អនិងមានការរីកចម្រើនបន្ថែមទៀតតួយ៉ាងសម្ដេចអធិបតីនឹងអញ្ជើញទៅសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកំពង់ផែអន្តរជាតិកំពតដែលជាកំពង់ផែទឹកជ្រៅថ្មីមួយរបស់កម្ពុជានៅដើមខែមិថុនាឆ្នាំ2024ខាងមុខនេះឥឡូវផ្លូវទឹកនេះយើងកាលពីខែ12ខ្ញុំទៅបុកគ្រឹះដើម្បីជំរុញការធ្វើកំពង់ផែខេត្តព្រះសីហនុរបស់យើងឥឡូវផែយើងវានៅទូចពេកអញ្ចឹងកប៉ាល់ដែលចូលមកយើងនឹងត្រូវស្ដារទំនិញនៅខាងក្រៅចូលបានតែ 8-10% 80% ត្រូវយកកប៉ាល់ទៅសាងអញ្ចឹងវាថ្លៃដល់វាថ្លៃគេមិនសូវចូលយើងគេទៅសិង្ហបុរីទៅថៃអីបាត់វាថោកអញ្ចឹងយើងត្រូវបុកធ្វើអាហ្នឹងអញ្ចឹងដល់ពេលដែលធ្វើឲ្យដំណាក់កាលទី1នេះកប៉ាល់ជាង 80% នៃទំនិញអាចចូលបានដល់យើងធ្វើដំណាក់កាលទី3គឺកប៉ាល់ 100% ចូលបាននៅកន្លែងយើងអញ្ចឹងគឺយើងលែងមានបញ្ហាអញ្ចឹងកន្លែងយើងគឺជាកន្លែងដែលប្រកួតប្រជែងទៅមុខអញ្ចឹងការដឹកជញ្ជូនកាន់តែថោកកាន់តែប្រកួតប្រជែងសេដ្ឋកិច្ចកំពុងផែរីកកាន់តែរីកចម្រើនហើយខែ6ថ្ងៃ6នេះខ្ញុំទៅសម្ពោធមួយទៀតគឺកំពុងផែទឹកជ្រៅនៅខេត្តកំពតបាទជុំវិញបញ្ហានេះលោកជាច័ន្ទដារ៉ាប្រធានសមាគមពាណិជ្ជករដឹកជញ្ជូននិងខ្សែច្រវាក់ផ្គត់ផ្គង់នៅកម្ពុជាបានអះអាងថានៅពេលកំពង់ផែអន្តរជាតិកំពតដែលឲ្យដំណើរការនោះវានឹងក្លាយជាកំពង់ផែទឹកជ្រៅមួយដែលអនុញ្ញាតឲ្យកប៉ាល់ធំៗអាចចូលចតបានដូច្នេះវានឹងធ្វើឲ្យការដឹកទំនិញកាន់តែងាយស្រួលនិងដឹកបានច្រើនជាងមុនដែលធ្វើឲ្យការធ្វើពាណិជ្ជកម្មដោះដូរទំនិញរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិកាន់តែមានភាពល្អប្រសើរជាងមុនក្រៅពីជួយសម្រួលដល់ការដោះដូរនិងលើកដាក់ទំនិញកំពង់ផែទឹកជ្រៅនេះនឹងក្លាយជាផ្នែកមួយក្នុងការជំរុញកំណើនវិនិយោគនៅតំបន់នោះនិងក្បែរក្បែរនោះផងដែរលើសពីនេះកំពង់ផែនេះនឹងជួយបង្កើតការងារនិងបង្កើនប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពតផងដែរបាទខ្ញុំយល់ឃើញថាវាជាការល្អហើយក៏វាជាប្រវត្តិសាស្ត្រដែរសម្រាប់ប្រទេសកម្ពុជាដែលយើងមានកំពង់ផែថ្មីនៅខេត្តកំពតហើយកំពង់ផែនេះជាកំពង់ផែទឹកជ្រៅដែលអាចធ្វើឲ្យកប៉ាល់ធំៗដែលមានទម្ងន់ធ្ងន់អាចធ្វើការចុះចតបានហើយធម្មតាតើកប៉ាល់ធំៗនឹងទម្ងន់ធ្ងន់គឺយើងអាចដាក់ទំនិញមកបានច្រើនហ្នឹងហើយអញ្ចឹងគឺជាការល្អសម្រាប់បើកផ្លូវសេដ្ឋកិច្ចមួយសម្រាប់ប្រទេសកម្ពុជានៃភាគនៃខេត្តកំពតហ្នឹងឯងមួយទៀតក៏វាជាការល្អ
ក៏អាចសម្លឹងមើលឃើញពីការវិនិយោគនៅខេត្តកំពតអញ្ចឹងខ្ញុំគិតថាអនាគតតទៅផ្លូវដឹកជញ្ជូនរបស់យើងមានទៅតាមខេត្តកំពតនេះគឺបណ្ដារោងចក្រផ្សេងៗគាត់នឹងចាប់យកឱកាសក្នុងការបើកនៅក្បែរនៅខេត្តកំពតនឹងវាផ្ដល់ភាពងាយស្រួលនៅក្នុងការដឹកជញ្ជូនហើយការដឹកជញ្ជូនក៏វាជាការល្អដែរបើសិនបើយើងដឹកជញ្ជូនក្នុងរយៈពេលខ្លីគឺចំណាយតិចអញ្ចឹងបងប្អូននៅខេត្តកំពតខ្ញុំជឿថានឹងមានការងារធ្វើច្រើនបន្ទា
ជាកំពង់ផែទឹកជ្រៅដែលវិនិយោគដោយក្រុមហ៊ុនឯកជនមួយហើយកំពង់ផែនេះនឹងបម្រើដល់ការលើកដាក់ខ្ជុងថ្មម្នាងសិលាវត្ថុធាតុដើមការលើកដាក់ទំនិញទូទៅកុងតឺន័រនិងអ្នកដំណើរផងដែរក្រោយពីកំពង់ផែនេះដាក់ឲ្យដំណើរការវាមានសមត្ថភាពទទួលនាវាធំៗដែលផ្ទុកទំនិញរហូតដល់20,000តោនអាចចូលចតបានហើយកំពង់ផែអន្តរជាតិកំពតនេះគឺជាកំពង់ផែទឹកជ្រៅទី2របស់កម្ពុជាដែលមានជម្រៅទឹក13ម៉ែត្រនិងមានចំណាត់ផែកុងតឺន័រប្រវែង500ម៉ែត្រលោកស្រុនពៅប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាក៏សម្គាល់ឃើញថាបច្ចុប្បន្នជ្រូករស់ត្រូវបានឈ្មួញចុះទិញក្នុងតម្លៃចន្លោះពីជាង 5,000 ទៅ 6,000 រៀលក្នុង1គីឡូក្រាមនិងគោរស់ចន្លោះពី 7,000 ទៅ 8,000 រៀលប៉ុណ្ណោះប៉ុន្តែសាច់ជ្រូកដែលលក់នៅលើទីផ្សារមានតម្លៃចាប់ពីជាង 10,000 រៀលទៅ 72,000 រៀលក្នុង1គីឡូក្រាមខណៈសាច់គោមានតម្លៃជាង 30,000 រៀលក្នុង1គីឡូក្រាមដែលបញ្ហានេះពុំបានផ្ដល់ផលចំណេញដល់អ្នកទទួលទាននោះទេលើពីនេះបញ្ហានេះក៏បានជាឥទ្ធិពលអវិជ្ជមានដល់អ្នកចិញ្ចឹមនិងមកលើវិស័យចិញ្ចឹមសត្វទាំងមូលនៅកម្ពុជាផងដែរបើតាមអ្នកជំនាញរូបនេះកត្តាដែលធ្វើឲ្យតម្លៃជ្រូករស់ចុះថោកតែការលក់នៅលើទីផ្សារនៅតែមានតម្លៃថ្លៃគឺអាចបណ្ដាលមកពីការលក់របស់អាជីវករនៅលើទីផ្សារមានការធ្លាក់ចុះបរិមាណដែលជំរុញឲ្យពួកគេត្រូវលក់ក្នុងកម្រិតតម្លៃមួយខ្ពស់ដើម្បីរក្សាប្រាក់ចំណូលម្យ៉ាងទៀតដោយសារផ្នែកខ្លះនៃជ្រូកដូចជាត្រចៀកអណ្ដាតគ្រឿងក្នុងនិងឆ្អឹងជាដើមលក់បានក្នុងតម្លៃថោកដោយសារការហូរចូលនៃគ្រឿងក្នុងបង្កបានជំរុញឲ្យអាជីវករត្រូវពង្រឹងតម្លៃនៃការលក់សាច់និងផ្នែកមួយចំនួនទៀតយើងឃើញហើយសប្ដាហ៍ថ្ងៃនេះគាត់ទិញជ្រូកយើងទៅ1គីឡូតែ 6,000 ទេយើងនិយាយចឹងចុះតែទីផ្សារលក់សាច់ 10,000 ជាងទៅ 20,000 ទៅសួរចុះតាមផ្សារនានាមានតែខ្លះហ្នឹងលើសផងអញ្ចឹងខ្ញុំសួរថាផលចំណេញនេះវាបានដល់អ្នកហូបអត់វាអត់សួរថាមូលហេតុអីបានជាជ្រូករស់ថោកគាត់ទៅលក់ថ្លៃទី1គាត់ធ្លាប់លក់អស់100គីឡូឥឡូវលក់ទៅ50គីឡូអញ្ចឹងត្រូវឧទាហរណ៍ថាគាត់ត្រូវបង់តូបបង់អីជីវភាពគាត់ប្រចាំថ្ងៃឧទាហរណ៍ថាមួយថ្ងៃ100,000គាត់លក់លើកមុន100គីឡូគាត់ត្រូវធ្វើម៉េចឲ្យបាន100,000ដែរដល់ឥឡូវលក់ទៅ50គីឡូក៏ធ្វើម៉េចឲ្យបាន100,000ដែរអានឹងហើយដែលធ្វើឲ្យប៉ះពាល់ដល់ការហូបចុកការចាយវាយរបស់គ្រួសារអ្នកលក់នីមួយនីមួយទី1ទី2មិនបានគាត់លក់ចឹងចុះដូចជើងដូចជាដូចអណ្ដាតដូចគ្រឿងក្នុងដែលគេយើងធ្លាប់លក់មួយគីឡូ10,000ជាងឃើញទេហើយឥឡូវនេះបើគេនាំចូលមកលក់តែ 4-5,000 ហ្នឹងហើយខ្ញុំសួរថាគាត់លក់ដូចគេដែរបានបានអញ្ចឹងហើយអាហ្នឹងខាតអាហ្នឹងហើយយកអាហ្នឹងទៅទុកជាមួយនឹងសាច់អញ្ចឹងហើយធ្វើឲ្យសាច់នៅតែខ្ពស់ចុះបើយើងធ្វើឲ្យអាគ្រឿងខ្លាមនេះជាពិសេសឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មលោកថាគ្រឿងខ្លាមនេះអាចថ្លៃតិចបានអត់អីទេតែគិតដល់ប្រជាពលរដ្ឋអ្នកហូបសំខាន់មានសាច់ដែលប្រជាពលរដ្ឋដែលគាត់ហូបគាត់ត្រូវការសាច់ឲ្យខ្លះអានឹងសូមកុំឲ្យឡើងថ្លៃពាក់ព័ន្ធបញ្ហានេះដែរអាជីវករលក់សាច់ជ្រូកសាច់គោនៅផ្សារដើមកបានប្រាប់ខេមបូណូមីថាការលក់សាច់ជ្រូកបច្ចុប្បន្នមានតម្លៃចន្លោះពី 15,000 រៀលដល់ 17,000 រៀលនិងសាច់គោមានតម្លៃចន្លោះពី 35,000 រៀលដល់ 37,000 រៀលក្នុង1គីឡូក្រាមប៉ុន្តែក្រុមអាជីវករអះអាងថាតម្លៃនេះលក់បានតែពេលប្រឹកប៉ុណ្ណោះយ៉ាងណាមិញក្រុមអាជីវករបានរអ៊ូរទាំថាបច្ចុប្បន្នការលក់សាច់របស់ពួកគេពុំសូវដាច់ដូចមុននោះទេដោយមានការថយចុះជាងពាក់កណ្ដាលខណៈពេលខ្លះត្រូវបានលក់បញ្ចុះដល់ថ្លៃដើមឬលក់ខាតក៏មានដែរដើម្បីយកថវិកាទៅទិញសាច់មកបង្វិលសម្រាប់លក់បន្តជុំវិញបញ្ហាសាច់នៅលើទីផ្សារលក់ក្នុងតម្លៃថ្លៃហើយសាច់សត្វរស់ត្រូវបានឈ្មួញទិញក្នុងតម្លៃទាបនេះត្រូវបានក្រុមអាជីវករវាយតម្លៃថាអាចបណ្ដាលមកពីការឆ្លងកាត់ឈ្មួញកណ្ដាលច្រើនអ្នកពេកនិងការដឹកជញ្ជូនមានតម្លៃថ្លៃព្រមទាំងការបង់សេវាផ្សេងៗជាដើមអរិយជ្រូកឥឡូវថោកហើយ
chụp mà dạ đang về hiện thu thay với bởi vì muốn về từ lại được chiên pi mơ nè sạch bị cho nó á bởi xa và mà anh tăng vì covid nó ngặt đang tầm lại chụp cái hiện chụp thay với dương đây chẳng á được cái nhóm đang ở từ tua cho mình lụa chẳng á anh đang tập này cái khăn cặp ta cài cặp chụp của nó mà nó mình cái đắng á chẳng bởi dương mồm nhom giờ mau nó cứ về pi bị to rồi chẳng á lâu nó mà cái lô đập răm à sạch thầm đá nó á hay bản đi nâng dương vô chôn mau vì riêng thái lụa thái tới giờ đập phẩm phân đập phẩm môi ấy chẳng từ lụa từ tam nằm lại thì dương vô chôn đó bỏ mát hà nâng vô chôn mau đập bay chẳng dương lụa đập buồn nâng vô chôn mau đập phẩm môi chẳng lụa đập phẩm phân ấy chẳng từ cho nên tịch nâng vậy rốt dương đang thay xây tất cả chuyện cho thầy có vấn đề nẹ tinh của bác nẹ hộp tinh hộp của bạn chẳng tâm lại lộ như nơi để xa đài miền khắc của chợ đài có vấn đề xâm khánh bị lộ ập đài bác bò khăn phù bác bò đó là bánh hà dương hồ xí dương tục ập trang chân nè tục ập trang chân nè cho mùi chùm nài chẳng á chẳng mà ngay ở đó sau khai bí hồi cơ lộ nâng lộ ập áo hết sao tiết mà dương lộ thôi ở chiên bẹ cả đá hói với sao tiết bởi vì muốn dân lục bàn châu bay hội cái lỗ ấy dân lục ọt chẳng hạn á đó là dân tập bay hội cái lỗ nâng dân nó xoay sang người ta trong bẹt đà thì cô của cái lũ thu nó cái mai cô của má của cô của nó vì cái bàn chai tay chỉ xa chai cái nông cô của nó vì miên đôi chia ở cái thằng cô của má nó vì miên ăn nó không năng xẻ chạy anh chẳng vì miên ăn vì miên đây cục mục thằng trăng thằng ai hay là do má cứ trở lại để bay mơn riêng nó cứ trở lại cho xa chẳng cho tay chỉ phua, tay chỉ trắng mặc lộ tay màn pon nè, pi pon bay pon nè, chẳng nắng cái hạt ở nắng tay cái vô sát nắng tay vô hay đối hạt cái anh miên màn lụa tay quả là cô mỗi hạt lần chơi tay cái lồ, cô vi lần thông mỏ, chẳng cái cắt tay chỉ trắng á, anh chẳng vi tha mấy bánh sát vô mà lụa đó tiệp xa nắng, trở lại bay mơn chiêng một lần thay đã bay mơn chiêng về mà pi tặng này, lụa mai tay cái thông mùi hay tay cái thông cắt bao giờ mai của nhom mà tặng tiền này. Chẳng về đón nhóm nắng về làng phi tăng hay mỏm nhóm ba tới cái mà tăng tiếp về làng bay tăng này chẳng ai hay chẳng bà dân cái bùa ma phi ba món cô uống bảy pon á nắng cái phát tới gì hát tới gì cho ngay chẳng đáp ủng số mà chạy đá tha chung vinh bánh hà đồng lại sát ở rù nơi còn bà chìa này đá cả bị ngay tìm bằng buôn khai mạc ra cho năm bì bọn mà phải buôn à kẻ này dô cả tham sau cổ biếp sát nâng bà lật cảm sát nây cổ xuống cả sẽ cảm rục hạ bằng mạnh nâng nề sát bàn đất nôm khách bởi chung chìm bối cổng hôn nôm cho sạch bằng có nè ở rốc xì bẹp bọn nâng xa mạc cung nè trên trầm sát nơi còn bà chìa đàm bây bì phía sát nế xoay rốc đồng nọt sài lơ bánh hà bà chôm rồi bỏ nè trên trầm sát nơi khổng sát đà gọng phung chua bánh hà cả thẻ chốt đồng lại sát ở rù bà thiên xa mạc cung nè trên trầm sát nơi còn bà chìa bàn chắc tốt ca bì phía sát nế ní cư chìa ca bắt đầu cái đây sẵn khâm thầm mây mùi tiết xâm rạp ca sĩ cô trên trầm sát nơi còn bà chìa Lục chăn sập phó nơi dù mà chăm mà đồ sạc xa khô lên dấu bái bàn dồn khơi anh thả ca khắc vác khát được xâm rạp bằng cô bằng gàn phòl sở hữu nơi rồi đơ bằng ní phông ai bác bỏ đò xoan thị sốc biến nụ tỷ phông ai bác bỏ có đời xa tay bạch cho bọn cả sẽ có phòl lất sở hữu bàn tràn khái tạm rồi dẹp rồi bọn tất đời mình sở rạp tình tâm khả nền ní lúc có xâm khó thả ca khắc vác tất vừa sở hữu bằng tràn ní cứ ai khắc vác tay xâm rạp nè thư vừa sở hữu bằng lưu bì xâm mặt tập hiếp nơi áng sốc tất nơi còn lại nà mũi bằng nó hay bà nhà hà ní ឆ្នាំគេធ្វើតែមួយដងដល់ឆ្នាំនេះត្រូវបានថ្លៃគាត់អាចធ្វើថ្ងៃម្ដងទៀតឬក៏សម្រាប់ប្រព័ន្ធបលាយណាមួយមានប្រជាពលរដ្ឋធ្វើក្នុងមួយចំនួនតូចតែទេប៉ុន្តែដល់ពេលស្រូវថ្លៃអញ្ចឹងធ្វើឲ្យមានប្រជាពលរដ្ឋច្រើនអ្នកហ្នឹងធ្វើដែរអញ្ចឹងទៅគឺទឹកមិនគ្រប់ទេទោះបីជាអត់មានគ្រោះរាំងស្ងួតអីទៀតគឺកាន់តែ chung với cả khắc khát đất vừa sai bằng chạm lý, nét chung nên cả sự cảm lục chăn sập phò bàn lược lãng thả. Đầm nọ sai rồi dập bề với, cứ treo bình nứt rồi đầm bòn thay bằng thảm tiết, đầm bay bằng cát hàng tấc, nâng đầm bòn sẽ tập liên sập rạp stock tốt prapra. Cảo bì nụ, cô treo bằng cát propon prolai tấc bằng thảm tiết, đầm bay ô tập bì tuần lễ đầm miền sắm, sập rạp dọc tập prapra phong đài.
Chiều mỗi khi này, Adam không phiền nặng, anh ủng rõ lấy khá thị cá, nâng trên nạn nông bìa cổ xung cả xe cả mở rục hai bằng mạnh đằng này sát, bàn bằng hai anh cả rộng bằng tốt thả. Cả bóng có bằng càng phòl sơ bằng, nơi khổ nông chân nằm này, nâng mần miên phòl bạc bó đò xong thị sọc sơ biên nụ lõi. Hai tên là phòl sơ, có nâng mần miên cả thôi cho nụ đài. Nạn nông bìa rụm này cô bị chết thả, đồng bọn đã có vắt tật phía tráng. Cứ chưa đồng bọn đã tăng tay bởi chồm nâng cả khóa khát tất đưa rõ chân nắm nâng phòng bàn chặt bình chủ khăn ông phán cá bởi chăm chân nắm còn lô mốc nụ tì. Tại chỉ rũm dương khuyên thà dương mình rùm bông tục thá tên là Paul Sư Prang rồi bỏ dưỡng nâng miên cả thòi cho tế đòi xa tại đồng bọn đã khóa khát tất phía chân cứ chưa đồng bọn đã tăng tay bởi chồm tên nâng bánh hạ khóa khát tất hơi nâng mình bàn chặt bình chủ nâng khăn ông phán cá khăn ông chân nắm nị có đôi chỉ chăn có lò màu tê, đôi chân này dương mình rung bưng tục tháp tên là Paul Serprang rồi bà dương là không chăn đi tiếp chiên chăn có lò từ nội tê bà. Dương tân năm đây pi cơ xung cá sê cam rục hà bầm mai nằng nơi sát, cất trầm khai mạc ra chăn năm pi pòn màu hơi buồn, tây đây đầm đốt sải prang không chăn năm đi miên chấm luôn chiên chật sầm mũi mền hạch tá, cả nã nơi không phan cá miên trầm tài chiên sai sầm mũi mền hạch tá bận nọ, bà tam cơ xung thôn thiên tắc nằng ở tổ nội dũng ban này đăng thả. Chạp bị khai cùng phép, đọt đang khai ưu dụp hìa, à ca sạch thiết, càng cầm đau chìa lồng đắp, nâng cắt đáy khăn nơi khổng khai mê xá, đọt đang khai ưu dụp hìa. Chìa mùi nâng xây toàn hợp hiệp một chúm, à tê bà rà má xam sập bầm bây ong xà xế, nâng xây toàn hợp hiệp, à tê bà rà má nơi khổng thang ngày khá, ai lăng đọt xài sập bùi ong xà xế, nâng bàn xa nạc đọt là nhà thổ đàn đấy, bồm tàng xa thê rà chốn, ជារួមសហការថៃរសានិងប្រើប្រាស់ទឹកដោយសន្សំសំចៃក្នុងកម្រិតខ្ពស់បំផុតជាពិសេសបណ្ដាតំបន់ជនបទដាច់ស្រយាលនៅឆ្ងាយពីប្រភពទឹកខ្លះជាម្ចាស់ម៉ូតូថ្មីភ្លាមៗត្រឹមតែរយៈពេល3ម៉ោងប៉ុណ្ណោះដោយឯកសារសម្រាប់ស្នើសុំរំលោះម៉ូតូសម្រាប់អតិថិជនរួមមានរូណូផ្ទះតក់ខ្លួនឬផ្ទះជួលក៏អាចរំលោះបានអតិញ្ញាណប័ណ្ណសៀវភៅគ្រួសារឬសៀវភៅស្នាក់នៅវិក័យប័ត្រលក់ដូរឬលិខិតបញ្ជាក់ប្
លំនៅឋានភូមិកលឋាន World Bridge អតិថិជននឹងទទួលបានកញ្ចប់រង្វាន់ដែលមានទឹកប្រាក់ស្មើនឹង1500ដុល្លារភ្លាមៗអ្វីដែលពិសេសអតិថិជននឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% និងលក្ខខណ្ឌបង់ប្រចាំខែត្រឹមតែ300ដុល្លារអាមេរិកតែប៉ុណ្ណោះជាមួយនឹងការបង់រំលោះគ្មានការប្រាក់រហូតដល់40ខែឱកាសឈ្នះរង្វាន់សម្រាប់ម្ចាស់អាជីវកម្មប្រើ KB ប្រសាក់ KHQR ដើម្បីទទួលការស្កេនទូទាត់ពីគ្រប់ធនាគារឈ្នះរង្វាន់ច្រើនសន្ធឹកសន្ធាប់រួមមានម៉ូតូ Honda Dream 2024 3រង្វាន់ទូរស័ព្ទ iPhone 15 Pro Max 6រង្វាន់ធុងបាស់ JBL Party Box 12រង្វាន់និងទឹកប្រាក់20ដុល្លារ50ដុល្លារនិង100ដុល្លារជាង700រង្វាន់ទទួលការស្កេនកាន់តែច្រើនមានឱកាសឈ្នះរង្វាន់កាន់តែច្រើនសានអនគ្រឿងសង្ហារឹមការិយាល័យឈានមុខគេដែលមានបទពិសោធន៍ជាង30ឆ្នាំមានគុណភាពខ្ពស់និងតម្លៃសមរម្យលោកអ្នកអាចរកជាផលិតផលសានអនបាននៅក្រុមហ៊ុន OS Resident ជាភ្នាក់ងារចែកចាយនៅកម្ពុជា Botica Bosco គឺជាភ្នាក់ងារការពារជ្រាបទឹកដែលខំជាប់ស្អិតយ៉ាងល្អជាមួយនឹងផ្ទៃជាពិសេសគឺអាចយឺតបានរហូតដល់ 250% និងជាប់ស្វិតអាចបត់បែនទៅតាមចលនានៃគ្រោះអគ្គីថែមទាំងមិនប្រេះគ្មានភាពសំណើមនិងបញ្ហាជ្រាបទឹកនោះឡើយCPL គឺជាក្រុមហ៊ុនដ៏ធំដំបូងគេដែលផ្ដល់នូវសេវាកម្មទិញលក់ជួលនិងវិនិយោគអចលនាវត្ថុប្រកបដោយវិជ្ជាជីវៈខ្ពស់នៅកម្ពុជាការផ្ដល់ជួលពិសេសពីធនាគារ Brit បើគណនីប្រាក់បញ្ញាមានការកំណត់លោកអ្នកនឹងទទួលបានការប្រាក់ខ្ពស់ជាងមុនរហូតដល់ 7% ជាប្រាក់ដុល្លារនិង 8% ជាប្រាក់រៀលក្នុងមួយឆ្នាំថែមទាំងមានឱកាសទទួលបានរង្វាន់សម្បត្តិយន្តហោះទៅមកប្រទេសថៃរាល់ការដាក់ប្រាក់បញ្ញាមានការកំណត់ផងដែរធនាគារព្រីតឈ្មោះទៅកាន់អនាគតកាន់តែល្អប្រសើរសារព័ត៌មាន Digital Came 4មីសូមអរគុណដល់ក្រុមហ៊ុន World Bridge Group ក្រុមហ៊ុន Lihu Group ក្រុមហ៊ុនបំរើសេវាកម្មអចលនទ្រព្យ CBL ក្រុមហ៊ុន OS Resident បូរីឡុងនីក្រុមហ៊ុន Botica ចេសាក់ឯកទេសសាងសង់ផ្ទះត្រជាកម្មធនាគារព្រីតនិងធនាគារ KB ប្រសាក់ដែលបានគ្រប់គ្រងដល់ការផ្សាយបន្តរបស់យើងខ្ញុំដើម្បីគ្រប់គ្រងដល់សារព័ត៌មានដែលមានវិជ្ជាជីវៈច្បាស់លាស់តាមត្រូវប្រឆាំងនឹងព័ត៌មានខ្លែងក្លាយសូមលោកអ្នកជួយលាយជា Follow Page Came 4មីសទាំងអស់គ្នាកម្មវិធីព័ត៌មានសេដ្ឋកិច្ចយប់នេះនៅរាត្រីនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំបាទស៊ឹមណេតនិងក្រុមការងារសារព័ត៌មាន Digital Came 4ទាំងអស់
សូមអរគុណលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាដើម្បីតាមដានក្នុងការតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ក្រោយនេះខ្ញុំបានរួមជាមួយក្រុមការងារសូមអរគុណនិងសូមគោរពលា